អនុញ្ញាតក្រុមនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីលោកផៃវណ្ណៈបានបង្ហោះថាលោកបានទទួលប្រភពព័ត៌មានពីសមាជិកបានឲ្យដឹងថាគ្រឿងញៀន750គីឡូក្រាមមិនពាក់ព័ន្ធនឹងអុកញ៉ាគិតធៀងទេព្រោះតែចាតើព្រោះតែអ្វីយ៉ាងតាមដានព័ត៌មាននេះលំអិតទាំងអស់គ្នាមុននេះបន្តិចលោកផែងវណ្ណៈបានបង្ហោះនៅលើ Facebook Page របស់លោកថាប្រភពព័ត៌មានពីសមាជិកឲ្យដឹងថាអង្គញាគិតធៀងមិនពាក់ព័ន្ធនឹងគ្រឿងញៀន750គីឡូក្រាមទេព្រោះតែទីតាំងមជ្ឈមណ្ឌលកំសាន្តរកនេះបានជួលទៅឲ្យជនជាតិចិនយូរមកហើយពេលនេះចិនអ្នកជួលនោះរត់គេចខ្លួនបាត់ហើយបើអញ្ចឹងមែនងាប់តែកូនខ្មែរទូចតាចហើយចប់ដោយបរិបូរគូបញ្ជាក់ថាកាលពីយប់ថ្ងៃទី22ឆ្លងចូលថ្ងៃទី23ខែកុម្ភៈឆ្នាំ2019សមាជិកបានឃាត់ខ្លួនមនុស្សជាង300នាក់សមាជិកក៏បានដកហូតថ្នាំញៀនមួយចំនួននិងអាវុធខ្លីមួយដើមផងដែរហើយនេះក៏ជាលើកទី4ហើយដែលសមាជិកចូលបង្ក្រាបទីតាំងមជ្ឈមណ្ឌលកំសាន្តរងប៉ុន្តែទីតាំងនេះនៅតែបន្តបើកចែកចាយនិងប្រើប្រាស់គ្រឿងញៀនតើប្រិយមិត្តយល់យ៉ាងណាដែរចំពោះរឿងនេះចានៅពេលនេះលោកផៃវណ្ណៈបានបង្ហោះសារមួយថាករណីរឿងញៀន50គីឡូក្រាមដែលចាប់បាននៅរកនោះគឺមិនពាក់ព័ន្ធជាមួយនឹងលោកអុកញ៉ាគិតធៀងនោះទេដោយសារតែទីតាំងមជ្ឈមណ្ឌលកំសាន្តរកនេះបានជួលតែឲ្យជនជាតិចិនគឺយូរណាស់មកហើយហើយជនជាតិចិននៅពេលនេះក៏បានរត់គេចខ្លួនបាត់ទៅតើបងប្អូនប្រិយមិត្តទាំងអស់គ្នាយល់យ៉ាងណាដែរចំពោះរឿងនេះចាអរគុណបងប្អូនទាំងអស់គ្នាកុំភ្លេចចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានក្តៅៗជាបន្តទៀតសូមអរគុណសូមគោរពលា